ពេលខ្ញុំផលិតខ្ញុំចេញបានក្នុងមួយថ្ងៃ300គីឡូបើគិតជាឡូបានច្រើនឡូ1គីឡូ4500សរុបបានមួយលានជាងខ្ញុំឈ្មោះអ៊ីងផាលីអាស័យដ្ឋានបច្ចុប្បន្ននៅភូមិត្រពាំងចកឃុំត្រាំកក់ស្រុកត្រាំកក់ខេត្តតាកែវខ្ញុំរាល់ថ្ងៃជាកសិករដាំបន្លែស្ពៃណារាល់ថ្ងៃហ្នឹងខ្ញុំចាប់យកតែស្ពៃកញ្ញាញ៉ាំដោយសារវាមានទីផ្សារវាសនុកលក់ផងរយៈពេលប្រមូលផលវាខ្លីហើយទិន្នផលខ្ពស់តម្លៃវាថ្លៃសំខាន់ទីផ្សារហើយនឹងបច្ចេកទេសតែប៉ុណ្្នឹងគឺគ្រប់គ្រាន់ហើយបន្លែអត់មានសូវជួបបញ្ហាអីច្រើនទេយើងថែទាំជារៀងរាល់ថ្ងៃខ្ញុំដាក់ទឹកតាមដំណក់គល់វាព្រោះអីថាស្បៃកញ្ញាញ៉ឹងវាអត់សូវត្រូវការទឹកប៉ុន្មានទេកាលណាវាត្រូវការទឹកសើមស្លឹកពេកវាធ្វើឲ្យកើតជំងឺផ្សិតអញ្ចឹងខ្ញុំជំរើសយកអាទៅយកតាមដំណក់ហ្នឹងគឺវាល្អវាអត់ធ្វើឲ្យកើតជំងឺផ្សិតដំបូងខ្ញុំអត់ទាន់បានធ្វើរងធ្វើអីអញ្ចឹងទាំងអស់ទេខ្ញុំដាំជាលក្ខណៈតូចតាចតិចតួចអីនោះក្រៅតែអញ្ចឹងវាជួបបញ្ហាច្រើនណាធ្វើអត់សុខបានទេដោយសារខាងក្រៅវាក្តៅផងវាភ្លៀងផងខែពិសាយើងធ្វើអត់កើតទេភ្លៀងខែក្តៅក្តៅខ្លាំងពេកក៏ធ្វើអត់កើតដែរដាំបានតិចតួចខ្លាំងហើយខ្ញុំលក់មួយថ្ងៃបាន10គីឡូ5 10គីឡូអីហ្នឹងអស់ហើយក្នុងមួយថ្ងៃដោយសារយើងផលិតអត់បានដល់ឥឡូវខ្ញុំស្ពៃខ្ញុំផលិតខ្ញុំចេញបានក្នុងមួយថ្ងៃ300គីឡូសរុបមួយខែខ្ញុំកាត់ពី5តោនទៅ6តោនក្នុងមួយខែហើយនឹងដាក់លើកម្មកររបស់ខ្ញុំហើយនឹងសម្ភារៈដូចថាជីសរីរាង្គជីអីហ្នឹងខ្ញុំអស់សរុប7លានគឺសល់ប្រមាណគឺខ្ញុំទាំងអស់លុយក៏វាបានច្រើនដែរបើគិតជាឥឡូវបានច្រើនឥឡូវ1គីឡូ4500ខ្ញុំលក់តែផ្សារជិតតំបន់ខ្ញុំហ្នឹងឯងផ្សារឈូកហើយផ្សារតាពាំងកៅហើយផ្សារត្រាំកក់អីហ្នឹងទៅអត់បានតន់នាំទៅភ្នំពេញទេដូចថាបន្លែផលិតនៅមានកំណត់នៅនេះចង់ពង្រីកទៅភ្នំពេញដែរបើអត់តន់ខ្ញុំមានផែនការពង្រីកចង់សង់រោងថែមទៀតព្រោះអីខ្ញុំសង់កន្លងមកខ្ញុំបានជោគជ័យអារម្មណ៍សប្បាយនៅឃើញបន្លែពេញរោងហ៊ាវខ្ចីល្អអញ្ចឹងសប្បាយចិត្តខ្ញុំចង់សំណូមពរឲ្យកសិករទាំងអស់នៅក្នុងប្រទេសយើងទាំងមូលហ្នឹងឲ្យគាត់ចេះផលិតបន្លែគាត់ចេះហ៊ានខ្ចីលុយយកលុយហ្នឹងមកគឺយកមកផលិតមកអង្គមយកលុយមកទៅធ្វើអីផ្ដេសផ្ដាស់